យប់មិញហ្នឹងមិត្តភក្តិគាត់បានអញ្ជើញក្រុមគ្រួសារខ្ញុំនេះទៅញ៉ាំអឺអាហារពេលល្ងាចផ្ទះគាត់ហើយពេលទៅហ្នឹងខ្ញុំក៏បានទិញភីហ្សាជាមួយនឹងភេសជ្ជៈខ្លះៗដើម្បីយកទៅផ្ទះមិត្តភក្តិហើយមុននឹងញ៉ាំអីហ្នឹងពួកយើងបានថតរូបសិននិយាយទៅកម្មវិធីនៅផ្ទះគាត់ហ្នឹងខ្ញុំភ្លេចឈ្មោះបាត់អ្នកទាំងអស់គ្នាព្រោះអីគាត់ជនជាតិឡាតវីហ៎អឺថានៅប្រទេសគាត់ហ្នឹងគេមានកម្មវិធីអីគេទេតែខ្ញុំភ្លេចទៅ កាលពីឆ្នាំមុនគាត់ក៏បានអញ្ជើញក្រុមគ្រួសារពួកខ្ញុំនេះទៅផ្ទះគាត់ដែរនិយាយទៅឲ្យតែពេលមានបុណ្យនឹងម្ដងម្ដងគឺស្រីស្រីគេមានផ្កាឲ្យពាក់អញ្ចឹងណាហើយបើប្រុសប្រុសវិញគេពាក់មួកកាលពីឆ្នាំមុនសក់ក្បាលខ្ញុំនេះពណ៌ពណ៌ខ្មៅទេឆ្នាំនេះសុំដូរ style សក់ពីពណ៌ខ្មៅទៅពណ៌ក្រហមវិញហើយថតរូបនេះនេះកូនម្ចាស់ផ្ទះកូនមិត្តភក្តិអូយកូនគេនេះខ្ជូតខ្លាំងណាស់អ្នកទាំងអស់គ្នាអើយកូនកាត់ដែរកូនកាត់យូក្រែនជាមួយនឹងឡាតវីអូយនិយាយពីខ្ជូតហើយអាល្អិតនេះកូនកាត់ដែរតែកូនកាត់ខ្មែរហើយបេឡារុសនេះ បើបានថតរូបម្ដងម្ដងនិយាយពីដល់ក៏ចាប់មិនឈ្នះទេ មានអ្នកជួយចាប់ផងអ្នកថតផងទ្រាំតាថតបាននឹងមកមើលម្ហូបនេះវិញនិយាយពីតំណងអើយតំណងសិតតែឆ្ងាញ់ឆ្ងាញ់នេះយប់មិញនឹងញ៉ាំច្រើនដល់ក៏ញ៉ាំច្រើនពេកទៅឡើងឆ្អែតទល់ទល់ទល់ព្រឹក មិនឲ្យញ៉ាំច្រើនយ៉ាងម៉េចនេះបើសិតតែម្ហូបចូលចិត្តទាំងអង្គបើភីហ្សានេះវិញឆ្ងាញ់ណាឆ្ងាញ់ខ្លាំងហ្មងព្រោះវាស្ដើងសាច់វាស្ដើងហើយសំខាន់ណាសាច់នឹងវាជ្រុះដល់ពេលសាច់ជ្រុះទៅខ្ញុំក៏យកមកដាក់វិញព្រោះស្ដាយស្ដាយសាច់នឹងឆ្ងាញ់ណាស់ឆ្ងាញ់សាច់នឹងឯងមកលេងផ្ទះមិត្តភក្តិនេះលេងដល់ម៉ោងម៉ាន់10ជាងបានទៅផ្ទះវិញនេះលាគ្នាទៅផ្ទះណាមួយកូនកន្លះខ្ញុំត្រូវទៅរៀនផងហ៎។